ូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរលេវីវិន័យជំពូក8ខ1ដល់ខ13នៅក្នុងជំពូក8បាវចនាមានចំណងជើងថាការចាក់ប្រេងតាំងពួកសង្ឃការប្រោះសម្អាតលោកអេរ៉ុននិងបុត្រលោកពិធីទ្រង់គ្រឿងដល់សម្ដេចសង្ឃពិធីចាក់ប្រេងតាំងសម្ដេចសង្ឃពិធីទ្រង់គ្រឿងដល់ពួកសង្ឃសេចក្តីបង្គាប់សម្រាប់អេរ៉ុននិងកូនរបស់លោកគណៈនេះយើងឈានមកដល់មេរៀនដែលសិក្សាអំពីខ្លឹមសារនៃការចាក់ប្រេងតាំងដល់ពួកសង្ឃការចាក់ប្រេងតាំងដល់ពួកសង្ឃគឺមានសារៈសំខាន់ណាស់ដោយសារការនេះនាំឲ្យយើងយល់អំពីខ្លឹមសារពិតប្រាកដនៃការចាក់ប្រេងតាំងនៅក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់សប្តាហ៍នេះកម្មវិធីរបស់យើងហ៊ាននិយាយថាការចាក់ប្រេងតាំងនៅក្នុងក្រុមជំនុំមួយចំនួនសប្តាហ៍នេះច្រើនតែឃ្លាតចាកអំពីអត្ថន័យដើមព្រះគម្ពីរហេប្រឺជំពូក7ខ28បានសម្ដែងថាព្រោះឯក្រឹតវិន័យនោះតែងតាំងមនុស្សឲ្យធ្វើជាសម្ដេចសង្ឃដែលគេមានសេចក្តីកំសោយតែសេចក្តីសម្បត្តិដែលមកក្រោយក្រឹតវិន័យនោះបានតាំងព្រះរាជបុត្រាវិញដែលទ្រង់បានគ្រប់លក្ខនៅឱកាសជានិច្ចនៅក្នុងជំពូកនេះយើងឃើញមានការបដោតយកចិត្តទុកដាក់ទៅលើពួកសង្ឃមិនមែនការយកចិត្តទុកដាក់ទៅលើយ៉ាញ់បូជាទៀតទេយើងបានសិក្សាអំពីសារៈប្រយោជន៍នៃអាសនាលង្ហិនរួចទៅហើយនៅពេលនេះយើងនឹងសិក្សាអំពីសារៈប្រយោជន៍នៃចានក្លាំនៅត្រង់អាសនាលង្ហិនព្រះជាម្ចាស់ដោះស្រាយបញ្ហាអំពើបាបនានារបស់មនុស្សមានបាបគ្រប់រូបព្រះអង្គម្ចាស់យេស៊ូវសគត់នៅលើអាសនាលង្ហិនមួយដងជាសម្រេចប៉ុន្តែហេតុការដែលគ្រីស្ទបរិស័ទមួយរូបបានទទួលការអត់ទោសអំពីព្រះជាម្ចាស់មិនមែនមានន័យថាគ្រីស្ទបរិស័ទគ្រប់រូបសុទ្ធតែមានជីវិតរស់នៅល្អឥតខ្ចោះនោះទេគ្រីស្ទបរិស័ទអាចធ្លាក់ខ្លួនធ្វើបាបម្ដងម្កាលដែរដូច្នេះព្រះជាម្ចាស់ត្រូវតែយកគ្រីស្ទបរិស័ទរូបនោះទៅដាក់ត្រង់ចានក្លាំដើម្បីលាងសម្អាតរួចហើយរក្សាគ្រីស្ទបរិស័ទរូបនោះឲ្យនៅតែស្អាតជានិច្ចសប្តាហ៍នេះព្រះជាម្ចាស់នៅតែបន្តលាងព្រមទាំងសម្អាតយើងនៅឯចានក្លាំនៅឡើយព្រះយេស៊ូវគ្រីស្ទកំពុងតែក្រវាត់ចង្កេះទ្រង់ដោយលាងសម្អាតគ្រីស្ទបរិស័ទគ្រប់រូបជាមួយនឹងព្រះលិខិតរបស់ព្រះអង្គមិនតែប៉ុណ្ណោះព្រះអង្គរក្សាឲ្យគ្រីស្ទបរិស័ទគ្រប់រូបបានស្អាតពីគ្រប់ទាំងអំពើបាបទាំងឡាយសាសអ៊ីស្រាអែលគួរតែមាននីតិជាសង្ឃរបស់ព្រះជានិច្ចកាលគម្ពីរលេវីវិន័យសម្ដែងអំពីច្បាប់សង្ឃឯច្បាប់សង្ឃនោះទៀតសោតគឺជាសង្ឃដែលកើតនៅក្នុងត្រកូលលេវីកាលព្រះអង្គម្ចាស់ត្រាស់ហៅសាសអ៊ីស្រាអែលគឺទ្រង់មានបំណងប្រហឫទ័យចង់ឲ្យសាសអ៊ីស្រាអែលបង្កើតជានគរមួយដែលពលរដ្ឋរបស់ខ្លួនសុទ្ធតែជាសង្ឃព្រះគម្ពីរនិខមណាំងជំពូក19ខ6បញ្ជាក់ពីដំណើរនេះថាឯងរាល់គ្នាបានធ្វើជានគរដល់អញដែលសុទ្ធតែជាសង្ឃប៉ុន្តែសាសអ៊ីស្រាអែលជ្រុះបាត់នៅអភ័យឯកសិទ្ធិនេះពីព្រោះគេនាំគ្នាសូនធ្វើរូបកូនគោដើម្បីថ្វាយបង្គំជំនួសព្រះជាម្ចាស់ទៅវិញដោយសារមូលហេតុនេះហើយបានជាព្រះជាម្ចាស់ជ្រើសរើសយកតែត្រកូលលេវីមកធ្វើជាសង្ឃតែប៉ុណ្ណោះឯងនៅក្នុងត្រកូលលេវីព្រះជាម្ចាស់បានរើសលោកអេរ៉ុនធ្វើជាសម្ដេចសង្ឃសប្តាហ៍នេះក្រុមជំនុំរបស់ព្រះជាម្ចាស់គឺជាពួកសង្ឃលួងរីឯសម្ដេចសង្ឃដ៏ខ្ពស់បំផុតនោះគឺជាព្រះគ្រីស្ទគម្ពីរហេប្រឺជំពូក8ខ1បានបញ្ជាក់ច្បាស់ថាយើងរាល់គ្នាមានសម្ដេចសង្ឃមួយអង្គយ៉ាងនោះដែលទ្រង់បានគង់ខាងស្ដាំបល្ល័ង្គនៃរាជធានុភាពនៅស្ថានសួគ៌រីឯព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក2ខ9វិញក៏សម្ដែងថាតែអ្នករាល់គ្នាជាពូជជ្រើសរើសជាពួកសង្ឃលួងជាសាសបរិសុទ្ធជារាជជាកេរអាករនៃព្រះដើម្បីឲ្យអ្នករាល់គ្នាបានសម្ដែងចេញឲ្យឃើញអស់ទាំងលក្ខណៈរបស់ព្រះដែលទ្រង់បានហៅអ្នករាល់គ្នាចេញពីសេចក្តីងងឹតមកក្នុងពន្លឺរបស់ទ្រង់នៅក្នុងព្រះគម្ពីរវិវរណៈជំពូក5ខ10បានបញ្ជាក់បន្ថែមដែរថាក៏តាំងយើងរាល់គ្នាឡើងជានគរហើយជាពួកសង្ឃថ្វាយដល់ព្រះនៃយើងរាល់គ្នាឲ្យយើងបានសោយរាជ្យលើផែនដីព្រះគម្ពីរវិវរណៈដដែលនៅក្នុងជំពូក1ខ6បានបន្ថែមទៀតថាព្រមទាំងតាំងយើងរាល់គ្នាឡើងជានគរហើយជាពួកសង្ឃថ្វាយព្រះដ៏ជាព្រះវរបិតានោះសូមឲ្យទ្រង់មានសិរីល្អនិងព្រះជេស្តានៅអស់កាលជានិច្ចរៀងរៀបតទៅអាមែនរីឯនៅក្នុងព្រះគម្ពីរហេប្រឺជំពូក13ខ10បញ្ជាក់រិតតែច្បាស់ទៀតថាយើងរាល់គ្នា
មានអាសនាមួយដែលពួកអ្នកបម្រើនៅក្នុងរោងឧបោសថគឺគ្មានច្បាប់នឹងចូលមកបរិភោគពីអាសនានោះទេអាសនាដែលបត់គម្ពីរនេះសំដែងសប្តាហ៍ថ្ងៃមាននៅឯស្ថានសួគ៌នៅទីនោះគឺជាបលាំងនៃព្រះគុណរបស់ផងព្រះជាម្ចាស់នៅពេលអនាគតក្រុមជំនុំរបស់ព្រះមិនមាននៅលើលោកនេះទៀតទេនៅគ្រានោះយើងជឿថាសាអ៊ីស្រាអែលនឹងคลายត្រឡប់ជាពួកសង្ឃនៅគ្រាដែលព្រះអង្គទ្រង់គ្រប់គ្រងលើផែនដីនេះរយៈពេល 1,000 ឆ្នាំឆ្លៀតក្នុងឱកាសនេះកម្មវិធីរបស់យើងក៏សូមជម្រាបអស់លោកអ្នកបន្តិចអំពីដំណើរងារជាសង្ឃមនុស្សលោកមិនអាចនាំគ្នាបង្កើតប្រព័ន្ធសង្ឃតាមតែចិត្តខ្លួននឹកឃើញនោះទេព្រះជាម្ចាស់គឺជាអង្គដែលបង្កើតឲ្យមានប្រព័ន្ធជាសង្ឃសម្រាប់មនុស្សលោកព្រះគម្ពីរហេប្រឺជំពូក5ខ1បានសម្ដែងថាពីព្រោះអស់ទាំងសម្ដេចសង្ឃដែលគេរើសយកពីពួកមនុស្សនោះបានតាំងសម្រាប់មនុស្សក្នុងអស់ទាំងការខាងឯព្រះដើម្បីនឹងថ្វាយដង្វាយនិងយ៉ាញ់បូជាដោយព្រោះបាបយើងឃើញថាសង្ឃនៅក្នុងព្រះគម្ពីរបីបគឺជាបព្វជិតដែលឈរជំនួសបណ្ដាជននៅចំពោះព្រះជាម្ចាស់សង្ឃគឺមានអភ័យឯកសិទ្ធចូលទៅដល់ព្រះជាម្ចាស់ជំនួសមនុស្សគ្រប់គ្នាសង្ឃមានតួនាទីខុសពីហោរាហោរាគឺជាបុគ្គលដែលនាំព្រះបន្ទូលពីព្រះមកប្រកាសឲ្យមនុស្សស្ដាប់រីឯសង្ឃវិញគឺជាបុគ្គលដែលចូលទៅឯព្រះជាម្ចាស់ជំនួសមនុស្សលោកសង្ឃគឺជាអ្នកដែលទូលនៅគ្រប់រឿងរ៉ាវរបស់មនុស្សថ្វាយដល់ព្រះសង្ឃគឺជាតំណាងមនុស្សលោកចំណែកឯព្រះយេស៊ូវវិញទ្រង់មានតួនាទីជាហោរាផងនិងជាសង្ឃផងគឺទ្រង់ជាអង្គដែលនាំព្រះរាជសារមកអំពីព្រះមកប្រកាសឲ្យមនុស្សលោកស្ដាប់ព្រះយេស៊ូវបើកសម្ដែងឲ្យមនុស្សស្គាល់ដល់ព្រះជាម្ចាស់បច្ចុប្បន្នទ្រង់គឺជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតរបស់ពួកអ្នកជឿដល់ព្រះអង្គព្រះយេស៊ូវជាតំណាងរបស់យើងនៅឯស្ថានសួគ៌បើយើងពិតជាមានព្រះយេស៊ូវនៅក្នុងចិត្តយើងមែនយើងពិតជាមានតំណាងរបស់យើងដែលឈរនៅឯស្ថានសួគ៌ជំនួសយើងបើលោកអ្នកមិនមានព្រះយេស៊ូវគ្រីស្ទជាតំណាងរបស់អស់លោកអ្នកទេនោះលោកអ្នកអត់មានអ្នកណាម្នាក់ដែលឈរជាតំណាងជំនួសលោកអ្នកនៅឯស្ថានសួគ៌ឡើយយើងគ្រប់រូបមិនអាចឡើងទៅស្ថានសួគ៌បានដោយខ្លួនឯងទេបើយើងចូលអំពីខ្លឹមសារនៃរោងឧបោសថពិតជាយល់អំពីតួនាទីរបស់ពួកសង្ឃនៅក្នុងការព្រះគម្ពីរលេវីនៃជាមិនខានទាំងរោងឧបោសថនិងពួកសង្ឃសុទ្ធតែមានលក្ខណៈពិសេសសម្រាប់ឲ្យយើងបានយល់អំពីហេតុការណ៍ខាងព្រលឹងវិញ្ញាណយើងមិនអាចចោលណាមួយបាននោះទេយើងយល់ថាទីលានខាងក្រៅនៃរោងឧបោសថសប្តាហ៍នេះគឺជាពិភពលោកដែលយើងកំពុងទៅរស់នៅព្រះយេស៊ូវទ្រង់បានខ្ចាយព្រះលិខិតរបស់ផងព្រះអង្គព្រមទាំងសគត់នៅលើលោកនេះចំណែកឯទីបរិសុទ្ធរបស់រោងឧបោសថសប្តាហ៍នេះគឺជាកន្លែងដែលព្រះគ្រីស្ទទ្រង់ជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតគង់នៅរោងឧបោសថពិតប្រាកដគឺស្ថិតនៅស្ថានសួគ៌នៅពេលដែលព្រះយេស៊ូវទ្រង់សគត់នៅលើឈើឆ្កាងរួចហើយព្រះអង្គក៏មានប្រជញ្ញរូបពីសគត់ឡើងវិញហើយយាងទៅគង់នៅស្ថានសួគ៌ដោយទ្រង់បានយករោងឧបោសថទៅជាមួយនឹងទ្រង់ផងដែរអាសនៈលង្ហិនដែលទ្រង់ត្រូវសគត់នៅលើអាសនៈនោះគឺជាឈើឆ្កាងទីបរិសុទ្ធគឺស្ថិតនៅឯស្ថានសួគ៌ឯទីបរិសុទ្ធបំផុតក៏នៅស្ថានសួគ៌ដែរកម្មវិធីរបស់យើងអះអាងយ៉ាងដូចនេះពីព្រោះមានបទគម្ពីរដែលបានចែងយ៉ាងច្បាស់ដូចខាងក្រោមនេះដូចជាព្រះគម្ពីរហេប្រឺជំពូក4ខ14ដែលបានប្រាប់ថាដូចនេះដែលមានសម្ដេចសង្ឃយ៉ាងធំមួយអង្គដែលទ្រង់បានយាងកាត់អស់ទាំងជាន់ស្ថានសួគ៌គឺព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះនោះត្រូវតែយើងមានចិត្តដាច់ស្រឡះនិងជឿតាមចោះព្រះគម្ពីរហេប្រឺជំពូក9ខ11បានចែងថាប៉ុន្តែកាលព្រះគ្រីស្ទបានយាងមកដូចជាសម្ដេចសង្ឃខាងឯសក្តិល្អដែលត្រូវមកគឺធ្វើដោយសាររោងឧបោសថដ៏ពិសេសជាងហើយគ្រប់លក្ខជាងដែលមិនបានធ្វើដោយដៃគឺថាមិនមែនជារបស់ផងលោកីយ៍នេះទេព្រះគម្ពីរហេប្រឺជំពូក8ខ1និងខ2បានប្រាប់យើងដែរថារីឯដែលបង្រួមសេចក្តីអធិប្បាយទាំងប៉ុន្មានអំបញ្ញមិញនេះនោះគឺជាយើងរាល់គ្នាមានសម្ដេចសង្ឃមួយអង្គយ៉ាងនោះដែលទ្រង់បានគង់ខាងស្ដាំបល្ល័ង្គនៃរាធានុភាពនៅស្ថានសួគ៌ជាអ្នកមានការងារក្នុងទីបរិសុទ្ធហើយក្នុងរោងឧបោសថពិតដែលព្រះអង្គម្ចាស់បានដំឡើងមិនមែនជាមនុស្សទេហើយនៅក្នុងព្រះគម្ពីរហេប្រឺដដែលនៅក្នុងជំពូក9ខ23និងខ24ក៏បានចែងបញ្ជាក់ដែរថាដូច្នេះអស់ទាំងគំរូពីររបស់នៅស្ថានសួគ៌បានតម្រូវសម្អាតដោយសាររបស់ទាំងនោះតែរបស់នៅស្ថានសួគ៌វិញនោះត្រូវសម្អាតដោយយ៉ាញ់បូជាប្រសើរជាងទៅទៀតត្បិតព្រះគ្រីស្ទទ្រង់មិនបានយាងចូលទៅក្នុងទីបរិសុទ្ធធ្វើដោយដៃដែលជាគំរូពីទីបរិសុទ្ធពិតនោះទេគឺបានចូលទៅក្នុងស្ថានសួគ៌នោះឯងដើម្បីនឹងលេចមកក្នុងពេលឥឡូវនេះនៅចំពោះព្រះភ័ក្ត្រនៃព្រះតំណាងយើងរាល់គ្នាខខាងលើបានបញ្ជាក់ថាព្រះអង្គម្ចាស់យេស៊ូវសប្តាហ៍ថ្ងៃកំពុងតែគង់នៅឯអាយដលស្ថានសួគ៌យើងគួរតែពន្យល់រឿងនេះឲ្យបានច្បាស់លាស់ផងដែរសេចក្តីដែលកម្មវិធីរបស់យើងពន្យល់ទាំងបានបានខាងលើដែលសប្តាហ៍ថ្ងៃក្រុមជំនុំរបស់ព្រះអង្គខ្លះភ្លេចថាព្រះអង្គម្ចាស់កំពុងតែគង់នៅឯស្ថានសួគ៌សប្តាហ៍ថ្ងៃនេះយើងគ្រប់គ្នាមានឯកសិទ្ធចូលទៅព្រះជាម្ចាស់បានតាមរយៈព្រះយេស៊ូវគ្រីស្ទ
ព្រះគម្ពីរបានជំរុញចិត្តយើងឲ្យមានសេចក្តីក្លាហានដើម្បីនឹងចូលទៅឯព្រះជាម្ចាស់រៀងរាល់វិនាទីព្រះយេស៊ូវឈរនៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ជំនួសយើងរាល់គ្នាអស់លោកអ្នកបងប្អូនហើយបើលោកអ្នកបងប្អូនយល់ថាមិនមានអ្នកណាម្នាក់ជាជំនួយសម្រាប់បងប្អូនទេគឺព្រះយេស៊ូវនេះឯងដែលជាជំនួយរបស់បងប្អូនផ្ទាល់ដែលទ្រង់កំពុងតែគង់នៅស្ថានសួគ៌កាន់ក្តីជំនួសអស់លោកអ្នកបងប្អូនរាល់រូបនៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់យើងរាល់គ្នាមានផ្លូវចូលទៅដល់ព្រះជាម្ចាស់បានតាមរយៈព្រះយេស៊ូវគ្រីស្ទរងឧបោសថរបស់យើងពិតប្រាកដគឺនៅស្ថានសួគ៌នៅក្នុងជំពូក8នេះមានសេចក្តីដែលចែងថាព្រះអង្គម្ចាស់បង្គាប់ដល់លោកម៉ូសេចំនួន8ដងឯការបង្គាប់លើកទី8គឺនៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក8ខ36ដែលបានចែងថានោះអរ៉ុននិងពួកកូនចៅលោកក៏ធ្វើសម្រេចគ្រប់ការទាំងអស់តាមដែលព្រះយេហូវ៉ាបានបង្គាប់មកដល់លោកម៉ូសេសេចក្តីដែលមានរៀបរាប់នៅក្នុងជំពូក8គឺសុទ្ធតែជាសេចក្តីបង្គាប់របស់ផងព្រះយេហូវ៉ាគឺព្រះយេហូវ៉ាបង្គាប់ឲ្យលោកម៉ូសេចាក់ប្រេងតាំងដល់ពួកសង្ឃដើម្បីឲ្យពួកសង្ឃបានបម្រើដល់ព្រះមានអ្នកខ្លះយល់ថាគម្ពីរលេវីវិន័យគឺជាអត្ថបទដែលសរសេរក្រោយមកទៀតដោយសារតែមនុស្សដែលនាំគ្នាតាំងឲ្យមានសម្ដេចសង្ឃសម្រាប់ព្រះជាម្ចាស់កម្មវិធីរបស់យើងប្រកាន់ជំហរថាព្រះគម្ពីរលេវីវិន័យគឺជាសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ដែលសរសេរតាំងពីជំនាន់ព្រះគម្ពីរដតីទៀតនៅក្នុងព្រះគម្ពីរបញ្ចកន្ធកម្មវិធីយើងជឿថាបទគម្ពីរលេវីវិន័យគឺជាគម្ពីរដែលព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះបណ្ដាលឲ្យតែងគម្ពីរលេវីវិន័យពិតជាសេចក្តីបង្គាប់របស់ផងព្រះជាម្ចាស់មែននៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក8ខ1ដល់ខ3ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថាចូលនាំយកអេរ៉ុននិងពួកកូនលោកព្រមទាំងសម្លៀកបំពាក់ប្រេងចាក់តាំងគោឈ្មោលស្ទៀវមួយសម្រាប់ជាដង្វាយលោកបាបជៀមឈ្មោល2និងកញ្ច្រែងនំប៉័ងឥតដំបែមកជាមួយផងហើយប្រជុំពួកជំនុំទាំងអស់គ្នាមកនៅមាត់ទ្វារត្រសាជំនុំនៅទីនេះព្រះយេហូវ៉ាមានបន្ទូលបង្គាប់ឲ្យលោកម៉ូសេនាំលោកអេរ៉ុននិងពួកកូនប្រុសរបស់លោកព្រមទាំងគ្រឿងសក្ការៈផ្សេងៗដើម្បីញែកជាបរិសុទ្ធនៅមាត់ទ្វារត្រសាជំនុំនៅទីនោះលោកម៉ូសេត្រូវហៅពួកបណ្ដាជនមកប្រជុំគ្នាដើម្បីធ្វើជាសាក្សីដោយទទួលស្គាល់នូវការចាក់ប្រេងតាំងដល់ពួកសង្ឃទាំងឡាយការចាក់ប្រេងតាំងនេះគឺជាហេតុការណ៍ដែលមានសារៈសំខាន់ជាទីបំផុតការចាក់ប្រេងតាំងមានន័យថាការទទួលស្គាល់ដល់មនុស្សម្នាក់ដែលព្រះជាម្ចាស់បានរើសយកមកធ្វើជាអ្នកបម្រើរបស់ព្រះអង្គការចាក់ប្រេងតាំងមិនមែនមានន័យថាព្រះទើបនឹងរើសមនុស្សម្នាក់នៅពេលដែលយើងនាំគ្នាចាក់ប្រេងតាំងសម្រាប់បុគ្គលនោះឡើយការចាក់ប្រេងតាំងមានន័យថាអ្នកដែលចូលរួមពិធីចាក់ប្រេងតាំងទទួលស្គាល់ថាព្រះជាម្ចាស់បានចាក់ប្រេងតាំងបុគ្គលនោះឲ្យបម្រើព្រះអង្គព្រះគម្ពីរហេប្រឺជំពូក7ខ28បានបញ្ជាក់ថាព្រោះឯកវិន័យនោះតែងតាំងមនុស្សធ្វើជាសម្ដេចសង្ឃដែលគេមានសេចក្តីកំសោយតែសេចក្តីសម្បត្តិដែលមកក្រោយក្រឹត្យវិន័យនោះបានតាំងព្រះរាជបត្រាវិញដែលទ្រង់បានគ្រប់លក្ខដល់នៅអស់កាលជានិច្ចតាមពិតទៅគឺព្រះគ្រីស្ទទេដែលសមនឹងទទួលការចាក់ប្រេងតាំងមិនមានមនុស្សណាម្នាក់ដែលស័ក្តិសមនឹងទទួលការចាក់ប្រេងតាំងឡើយប៉ុន្តែសេចក្តីអាចកំបាំងដែលយើងកំពុងតែឃើញនៅក្នុងបទគម្ពីរនេះគឺថាព្រះជាម្ចាស់ទទួលយកមនុស្សទៅប្រើប្រាស់ធ្វើឲ្យបាត់មនុស្សលោកមានភាពមិនបរិសុទ្ធក៏ដោយចុះបើព្រះជាម្ចាស់ចាក់ប្រេងតាំងមនុស្សទាល់តែអ្នកនោះជាអ្នកដែលបរិសុទ្ធឥតខ្ចោះនោះយើងជឿថាមនុស្សលោកគ្រប់រូបមិនមានអ្នកណាម្នាក់អាចទទួលការចាក់ប្រេងតាំងបានទេក៏ប៉ុន្តែអរគុណដល់ព្រះជាម្ចាស់ត្បិតទ្រង់ទទួលយកមនុស្សលោកតាមលក្ខណៈដែលមនុស្សលោកមានទោះបីអ្នកនោះមានលក្ខណៈមិនបរិសុទ្ធក៏ដោយចុះព្រះគម្ពីរហេប្រឺជំពូក8ខ4និងខ5ម៉ូសេក៏ធ្វើតាមដែលព្រះយេហូវ៉ាបង្គាប់មកឯពួកជំនុំគេមូលគ្នានៅមាត់ទ្វារត្រសាជំនុំនោះម៉ូសេក៏ប្រាប់ដល់ពួកជំនុំថានេះជាសេចក្តីដែលព្រះយេហូវ៉ាទ្រង់បង្គាប់ឲ្យធ្វើលោកម៉ូសេបានទទួលធ្វើនៅគ្រប់ទាំងសេចក្តីបង្គាប់របស់ផងព្រះសប្តាហ៍ថ្ងៃនេះយើងជាអ្នកបម្រើរបស់ព្រះក៏ត្រូវធ្វើតាមសេចក្តីបង្គាប់ដែលព្រះជាម្ចាស់តម្រូវឲ្យយើងបម្រើព្រះអង្គដែរលោកម៉ូសេក៏បញ្យល់ដល់បណ្ដាជនថាលោកធ្វើតាមតែសេចក្តីដែលព្រះជាម្ចាស់បានបង្គាប់ឲ្យលោកធ្វើតែប៉ុណ្ណោះឯងនៅពេលនេះយើងពិចារណាអំពីការប្រោសសម្អាតលោកអេរ៉ុននិងបុត្រលោកនៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក8ខ6ម៉ូសេក៏នាំអេរ៉ុននិងពួកកូនលោកមកផ្ងូតទឹកឲ្យលោកម៉ូសេនាំអេរ៉ុននិងកូនប្រុសរបស់លោកទៅផ្ងូតទឹកការផ្ងូតទឹកគឺជាការដែលបញ្ជាក់ថាពួកសង្ឃទាំងនោះត្រូវតែមានលក្ខណៈបរិសុទ្ធឥតខ្ចោះរួចហើយត្រូវការលាងសម្អាតឲ្យបានស្អាតជានិច្ចបើគេពិតជាចង់បម្រើដល់ព្រះជាម្ចាស់មែននោះព្រះជាម្ចាស់បានអត់ទោសនៅអំពើបាបរបស់ពួកសង្ឃទាំងនោះរួចហើយប៉ុន្តែមុននឹងបម្រើព្រះអង្គទៅបានគឺព្រះជាម្ចាស់ត្រូវតែលាងសម្អាតពួកសង្ឃឲ្យបានស្អាតជាមុនសិនសប្តាហ៍នេះមានមនុស្សច្រើនណាស់ដែលមិនយល់ច្បាស់អំពីដំណើរដែលគេមានឯកសិទ្ធិនឹងបម្រើព្រះ
ខ្លះគាត់យល់ថាដែលសារតែគាត់នឹងបានអត់ទោសបាបពីព្រះជាម្ចាស់រួចហើយអញ្ចឹងគាត់អាចបម្រើព្រះបានដើម្បីបម្រើព្រះមនុស្សម្នាក់ម្នាក់ត្រូវតែបានទទួលសេចក្តីសង្គ្រោះជាមុនសិនប៉ុន្តែដើម្បីបម្រើព្រះជាម្ចាស់បុគ្គលគ្រប់រូបត្រូវតែបានស្អាតជានិច្ចផងដែរព្រះជាម្ចាស់ប្រើលោកអ្នកបានបើលោកអ្នកមានចិត្តស្អាតហើយដោយខគម្ពីរខាងក្រោមនេះបានបញ្ជាក់ច្បាស់អំពីកិរិយាដូចដែលកម្មវិធីរបស់យើងជម្រាបជូនខាងលើដែរគឺនៅក្នុងព្រះគម្ពីរទីតោសជំពូក3ខ5បានចែងថាពេលទ្រង់ជួយសង្គ្រោះយើងមិនដោយការដែលយើងបានប្រព្រឹត្តដោយសុចរិតនោះទេគឺដោយសេចក្តីមេត្តាករុណារបស់ទ្រង់វិញដោយសារការសម្អាតនៃសេចក្តីកើតជាថ្មីហើយការប្រោសជាថ្មីឡើងវិញនៃព្រះវិញ្ញាណបរិសុទ្ធរីឯព្រះគម្ពីរហេប្រឺជំពូក10ខ22ក៏បានចែងថានោះត្រូវឲ្យយើងចូលទៅចិត្តទាំងមានចិត្តស្មោះត្រង់និងចិត្តដឹងពិតប្រាកដហើយសេចក្តីជំនឿព្រមទាំងមានចិត្តប្រោសញែកជាស្អាតរួចពីបញ្ញាចិត្តដែលសៅមកផងហើយបានលាងរូបកាយនិងទឹកដ៏ស្អាតដែរព្រះគម្ពីរអេពីសូជំពូក5ខ26បានបញ្ជាក់ថាដើម្បីឲ្យទ្រង់បានញែកពួកជំនុំចេញជាបរិសុទ្ធដោយបានលាងសម្អាតនឹងទឹកគឺជាព្រះបន្ទូលរីឯព្រះគម្ពីរយ៉ូហានខ្សែទី1ជំពូក1ខ9បានចែងថាបើយើងលន់ទួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់សុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងចេញពីគ្រប់អំពើទុច្ចរិតទាំងអស់ផងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់មាននីតិលាងសម្អាតយើងជារៀងរាល់ថ្ងៃទ្រង់ប្រើព្រះបន្ទូលរបស់ទ្រង់ដើម្បីសម្អាតយើងគ្រប់គ្នាតើយើងត្រូវទទួលការលាងសម្អាតដោយម្ដេចតកើតគឺយើងទទួលការលាងសម្អាតបានដោយសារការដែលយើងលន់តួនៅអំពើបាបរបស់យើងដើម្បីឲ្យយើងបានទទួលនូវការអត់ទោសបាបមកអំពីព្រះព្រមទាំងការលាងសម្អាតផងដែរអស់លោកអ្នកបងប្អូនហើយបើលោកអ្នកចង់ឲ្យព្រះជាម្ចាស់ប្រើប្រាស់លោកអ្នកគឺលោកអ្នកត្រូវតែលន់តួអំពើបាបរបស់លោកអ្នកជាចាំបាច់ការលន់តួអំពើបាបគឺជាជំហានដំបូងដើម្បីឲ្យព្រះជាម្ចាស់លាងសម្អាតដល់អស់លោកអ្នកនេះហើយគឺជាសេចក្តីបង្គាប់របស់ព្រះជាម្ចាស់គឺយើងអត់មានផ្លូវណាផ្សេងទៀតក្រៅអំពីសេចក្តីដែលព្រះជាម្ចាស់បង្គាប់ឲ្យយើងធ្វើទេបើយើងមិនព្រមឲ្យព្រះជាម្ចាស់លាងសម្អាតទេនោះយើងក៏មិនអាចបម្រើព្រះអង្គបានដែរនៅពេលនេះយើងពិចារណាអំពីពិធីទ្រង់គ្រឿងដល់សម្ដេចសង្ឃព្រះគម្ពីរលេវីវិន័យជំពូក8ខ7រួចបំពាក់អាវខ្លីឲ្យអេរ៉ុនព្រមទាំងក្រវ៉ាត់ខ្សែក្រវ៉ាត់ហើយបំពាក់អាវវែងពីលើក៏បំពាក់អេផូតហើយចងភ្ជាប់ដោយខ្សែដែលជាប់នឹងអេផូតនោះផងការទ្រង់គ្រឿងដល់សម្ដេចសង្ឃគឺសម្ដែងអំពីព្រះគុណនិងសិរីល្អនៃសម្ដេចសង្ឃដ៏ខ្ពស់បំផុតគ្រឿងទាំងបាល់ម៉ានដែលយកមកធ្វើជាសម្លៀកបំពាក់របស់សង្ឃនិងសម្ដេចសង្ឃគឺមានទាំងអស់8ប្រភេទឯគ្រឿងទាំងបាល់ម៉ាននេះមានរៀបរាប់យ៉ាងពិស្ដារនៅក្នុងព្រះគម្ពីរនិខមណាំងជំពូក28គ្រឿងសម្លៀកបំពាក់ទាំងនោះសម្ដែងអំពីសេចក្តីសច្ចរិតរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទអ្នកជឿដល់ព្រះយេស៊ូវគ្រប់រូបត្រូវទទួលសេចក្តីសច្ចរិតរបស់ព្រះគ្រីស្ទយកមកបំពាក់នៅលើខ្លួនជាកាអាវឯសេចក្តីសច្ចរិតរបស់ព្រះយេស៊ូវទៀតសោតគឺសម្ដែងឲ្យមនុស្សលោកឃើញតាមរយៈកិរិយាប្រព្រឹត្តដោយការស្ដាប់បង្គាប់ដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នកជឿគ្រប់រូបមានអត្តសញ្ញាណថាជាអ្នកមានសេចក្តីសុចរិតរបស់ព្រះអម្ចាស់យេស៊ូវគឺតាមរយៈការស្ដាប់បង្គាប់ដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះគម្ពីរលេវីវិន័យជំពូក8ខ8រួចបំពាក់ប្រដាប់បាំងទ្រូងហើយដាក់យូរីមនិងធូមីមជាប់នៅប្រដាប់បាំងទ្រូងផងដែរនៅលើប្រដាប់បាំងទ្រូងមានយូរីមនិងធូមីមយូរីមមានន័យថាពន្លឺឯធូមីមមានន័យថាបរិសុទ្ធដូច្នេះយូរីមនិងធូមីមគឺជាពន្លឺផងបរិសុទ្ធផងកម្មវិធីយើងក៏មិនយល់អំពីមុខងារពិតប្រាកដនៃវត្ថុទាំងពីរនេះដែរប៉ុន្តែយើងអាចយល់បានខ្លះដោយសារព្រះបន្ទូលដែលសម្ដែងគឺនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក19ខ7និងខ8សម្ដែងអំពីយូរីមនិងធូមីមនេះថាឯក្រឹត្យវិន័យរបស់ព្រះយេហូវ៉ានោះគ្រប់លក្ខត្រង់នេះគឺធូមីមក៏កែប្រលឹងវិញ្ញាណឡើងវិញសេចក្តីបញ្ញត្តិរបស់ព្រះយេហូវ៉ាសុទ្ធតែទៀងត្រង់ក៏បណ្ដាលឲ្យចិត្តរីករាយសប្បាយក្រឹត្យវិន័យនៃព្រះយេហូវ៉ាជាសុទ្ធសាធក៏បំភ្លឺភ្នែកបំភ្លឺត្រង់នេះគឺជាយូរីមយូរីមនិងធូមីមគឺប្រើសម្រាប់វិនិច្ឆ័យបំណងប្រហារតីរបស់ព្រះជាម្ចាស់យូរីមនិងធូមីមមានខ្លឹមសារខាងព្រលឹងវិញ្ញាណដែលយើងអាចយកអនុវត្តនៅក្នុងជីវិតរបស់យើងសប្ដាហ៍ថ្ងៃនេះបានគឺយើងត្រូវការព្រះបន្ទូលរបស់ព្រះដើម្បីឲ្យទ្រង់ដឹកនាំយើងព្រមទាំងឲ្យយើងស្គាល់អំពីបំណងប្រហារតីរបស់ព្រះនៅក្នុងគំនិតដែលយើងកំពុងតែរស់នៅសប្ដាហ៍ថ្ងៃនេះផងដែរនៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក8ខ9ក៏បំពាក់មួកនៅលើក្បាលហើយភ្ជាប់ស្លាកមាសគឺជាក្រាំងបរិសុទ្ធឲ្យជាប់នឹងមួកពីខាងមុខដូចជាព្រះយេហូវ៉ាបានបង្គាប់ឯក្បាំងបរិសុទ្ធនេះគឺមានរៀបរាប់នៅក្នុងព្រះគម្ពីរនិខមណាំងជំពូក28ដែរនៅលើក្បាំងនេះមានសរសេរពាក្យថាបរិសុទ្ធដល់ព្រះយេហូវ៉ាឯក្បាំងបរិសុទ្ធនេះទៀតសោត
មានតែសម្ដេចសង្ឃទេដែលមានសិទ្ធិពាក់ក្បាំងបរិសុទ្ធសម្ដែងអំពីសរីល្អនិងភាពលំអនៃសម្ដេចសង្ឃដ៏ខ្ពស់បំផុតដែលទ្រង់សុគតជំនួសអំពើបាបរបស់យើងហើយទ្រង់មានប្រជញ្ញៈរស់ឡើងវិញដោយសប្ដថ្ងៃនេះព្រះអង្គកំពុងតែគង់ខាងស្ដាំនៃព្រះវរបិតាដើម្បីរក្សាឲ្យយើងគ្រប់គ្នានៅតែអាចទទួលបានសេចក្តីសង្គ្រោះជានិច្ចព្រះគម្ពីររ៉ូមជំពូក5ខ10បានចែងថាត្បិតកាលយើងជាខ្មាំងសត្រូវបើយើងបានជាមេត្រីនឹងព្រះវិញទៅហើយនោះព្រះរាជបត្រាទ្រង់សុគតដូច្នេះដែលយើងបានជាមេត្រីហើយនោះប្រកាសជាយើងនឹងបានសង្គ្រោះជាមិនខានរីឯនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ខ19បានប្រាប់យើងថាហើយដោយព្រោះខ្ញុំរស់នោះអ្នករាល់គ្នានឹងរស់ដែរម្យ៉ាងទៀតសម្លៀកបំពាក់របស់សង្ឃដែលជាកូនប្រុសរបស់លោកអេរ៉ុនក៏តំណាងឲ្យសេចក្តីសុចរិតដែលសម្ដេចសង្ឃដ៏ខ្ពស់បំផុតបំពាក់ឲ្យសេចក្តីសុចរិតរបស់ទ្រង់មកលើយើងគ្រប់គ្នាយើងគ្រប់គ្នាចូលមកឯព្រះយេស៊ូវក្នុងនាមយើងជាមនុស្សដែលមានបាបសុទ្ធសាធប៉ុន្តែនៅពេលដែលយើងចូលមកឯព្រះអង្គយើងទទួលស្គាល់ថាយើងជាអ្នកដែលមានបាបមែននោះព្រះអង្គនឹងបំពាក់ឲ្យសេចក្តីសុចរិតរបស់ទ្រង់មកលើយើងគ្រប់គ្នាពេលនេះយើងពិចារណាអំពីពិធីចាក់ប្រេងតាំងសម្ដេចសង្ឃព្រះគម្ពីរលេវីវិន័យជំពូក8ខ10រួចម៉ូសេយកប្រេងទៅចាក់លាបរោងឧបោសថនិងគ្រប់របស់ទាំងអស់ដែលនៅក្នុងរោងនោះញែកចេញជាបរិសុទ្ធគ្រឿងសក្ការៈដែលត្រូវបម្រើនៅក្នុងរោងឧបោសថត្រូវតែយកមកប្រោសជាមួយនឹងឈាមព្រះគម្ពីរហេប្រឺជំពូក9ខ21ប៉ុន្តែមុននឹងយកគ្រឿងសក្ការៈទាំងនោះមកប្រើលោកម៉ូសេត្រូវយកមកចាក់ប្រេងលាបថែមទៀតផងគ្រឿងសក្ការៈទាំងនេះគឺបានលាងសម្អាតដោយឈាមរួចហើយឥឡូវនេះលោកម៉ូសេត្រូវយកគ្រឿងសក្ការៈនេះមកលាបដោយប្រេងដែលជានិមិត្តរូបនៃព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអាចយាងតាមព្រះទ័យរបស់ទ្រង់បាននៅពេលដែលមានមនុស្សថ្វាយបង្គំព្រះអង្គនៅឯទីរងឧបោសថព្រះគម្ពីរយ៉ូហានជំពូក4ខ24បានប្រាប់យើងថាដោយព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសក្តិពិតដែរព្រះគម្ពីរលេវីវិន័យជំពូក8ខ11និងខ12ហើយក៏យកទៅប្រោះលើអាសនា7ដងលោកចាក់លាបអាសនានិងប្រដាប់អាសនាទាំងប្រមាណព្រមទាំងចានក្លាំនិងជើងនៃចាននោះផងដើម្បីនឹងញែកចេញជាបរិសុទ្ធក៏ចាក់ប្រេងខ្លះលើក្បាលអេរ៉ុនទាំងលាបឲ្យបានបរិសុទ្ធការចាក់ប្រេងលាបគឺសម្ដែងអំពីការញែកជាបរិសុទ្ធគ្រឿងសក្ការៈផ្សេងៗត្រូវប្រោះប្រេងដើម្បីញែកជាបរិសុទ្ធប៉ុន្តែចំណែកឯលោកអរ៉ុនដែលជាសម្ដេចសង្ឃវិញគឺត្រូវយកប្រេងមកលាបពីលើលោកព្រះគម្ពីរទំនុកដំកើងជំពូក133ខ2បញ្ជាក់ពីដំណើរនេះថានោះធៀបដូចជាប្រេងដ៏ពិសេសដែលចាក់លើក្បាលក៏ហូរចុះមកពុកចង្ការគឺជាពុកចង្ការរបស់អរ៉ុនរួចស្រក់ទៅដល់ជាយអាវរបស់លោកផងយើងឃើញថាការចាក់ប្រេងតាំងគឺជាការសម្ដែងអំពីការញែកលោកអេរ៉ុនជាបរិសុទ្ធនៅពេលនេះយើងពិចារណាអំពីការទ្រង់គ្រឿងដល់ពួកសង្ឃព្រះគម្ពីរលេវីវិន័យជំពូក8ខ13រួចលោកនាំយកពួកកូនអេរ៉ុនមកបំពាក់អាវខ្លីហើយក្រវ៉ាត់ខ្សែក្រវ៉ាត់ព្រមទាំងជួតឈ្នួតផងដូចជាព្រះយេហូវ៉ាបានបង្គាប់មកកម្មវិធីរបស់យើងគ្រាន់តែរំលឹកដល់អស់លោកអ្នកម្ដងទៀតថាអ្វីដែលលោកម៉ូសេធ្វើគឺលោកធ្វើតាមតែសេចក្តីបង្គាប់ដែលព្រះយេហូវ៉ាប្រាប់ឲ្យគាត់ធ្វើតែប៉ុណ្ណោះសម្លៀកបំពាក់ទាំងនោះរំលឹកឲ្យយើងបានដឹងថាដើម្បីឈរនៅចំពោះព្រះជាម្ចាស់យើងត្រូវតែឈរដោយស្លៀកពាក់សេចក្តីសុចរិតរបស់ផងព្រះគ្រីស្ទជានិច្ចគឺរៀងរាល់ថ្ងៃនៅក្នុងជីវិតរបស់យើងនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលេវីវិន័យត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសា FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 9955 40និង069 9955 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរ
ហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និងថែកដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្ទាប់ទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ